សូមជំរាបជូនគ្មានមេដឹកនាំគណៈបកសង្គ្រោះជាតិណាម្នាក់មិនអនុវត្តតាមសេចក្តីសម្រេចរបស់សន្និបាតនេះបានជាដាច់ខាតសន្និបាតបានបញ្ជាក់ប្រាប់ថាបើរមិនឃើញជនទី9នៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺម្នាក់ដែលត្រូវព្រមព្រៀងគ្នានោះទេសម្រាប់សមាជិកក្រុមសារជាតិបោះឆ្នោតតំណាងរាស្ត្រជាប់ឆ្នោតគណៈបកសង្គ្រោះជាតិមិនចូលទៅជាន់កៅអីសភាជាដាច់ខាតហើយយើងក៏ដឹងដែរថាកិច្ចការច្រើនទៀតដែលត្រូវធ្វើបណ្ដាំរបស់តំណាងតាមខេត្តដែលឡើងថ្លែងអំបញ្ញនេះមិនត្រឹមតែមួយនាក់ដែលជាត្រូវឯកភាពគ្នានោះទេ4នាក់ទៀតដែលគណៈបកសង្គ្រោះត្រូវរើសនោះក៏ត្រូវតែជាមនុស្សមួយដែលទិញមិនលក់សម្លុតមិនខ្លាចហើយសម្រេចបានជោគជ័យជូនជាតិរបស់យើងបាទសំណួរសួរថាបើសិនណាជាកិច្ចព្រមព្រៀងនោះបើរមិនបានរៀបមិនចេញកចបនោះគេថាទុកកចបដដែលឥឡូវកុំមកស្ដាប់ចឹងសិនបើសិនរៀបមិនចេញទុកដដែលគឺគណៈបកប្រជាជនកម្ពុជាចាញ់មុនប្រយុទ្ធបងប្អូនចាញ់មុនប្រយុទ្ធមានន័យថាម៉េចកិច្ចព្រមព្រៀងដែលព្រមព្រៀងគ្នានោះអត់បានការទាំងអស់បងប្អូនបាទហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននិយាយក្នុងកិច្ចប្រជុំថ្ងៃទី22យ៉ាងច្បាស់កន្លែងថាគាត់មិនជឿថាប្រជាពលរដ្ឋខ្មែរ14លាននាក់អីក៏រម្នាក់ឯកភាពគ្នាមិនបាននោះអាហ្នឹងមានន័យថាអន់មែនទេបាទអញ្ចឹងខ្ញុំសង្ឃឹមថាថ្ងៃស្អែកនេះនឹងឃើញមនុស្សទី9ដែរណាបាទថ្ងៃស្អែកនេះអត់យូរទេបងប្អូនហើយអ្នកទី9នោះគឺជាអ្នកមានកិត្តិយសជាអ្នកមានកេរ្តិ៍ឈ្មោះល្អហើយគឺជាអ្នកដែលមានស្នាដៃដែលប្រជារាស្ត្រខ្មែរស្គាល់ស្រាប់បាទខ្ញុំសង្ឃឹមបាទ